ចម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះនឹងខ្ញុំនឹងមកបង្ហាញបងប្អូនពីរបៀបធ្វើนมปาวสน োল ផ្អែមហើយវិធីធ្វើក៏ងាយស្រួលផងដែរបងប្អូនហើយអត់យូរទេចា៎ហើយนมរបស់យើងនោះគឺសាច់ទន់ឆ្ងាញ់មែនទេដូចតែនឹងខ្ញុំថតនៅពេលយប់អញ្ចឹងហើយគឺរឹងងើបបន្តិចបងប្អូនតែអត់អីទេយើងមកមើលពីគ្រឿងផ្សំវិញជាដំបូងនឹងខ្ញុំធ្វើสน োল មុនគេខ្ញុំមានពង្មន់ផ្នែកក្រហមចំនួន3គ្រាប់ ទឹកដោះគោ150មីលីលីត្រมะ सा 우ป๊อดចំនួន2ស្លាបព្រាបាយប៊ឺ40ក្រាមស្ករសចំនួន75ក្រាមអំពិលក្លាស្លាបព្រាកាហ្វេបន្ទាប់មកយើងយកពង្គំមណ្ណុគោឲ្យបែកល្អទៅហើយបន្ទាប់មកយើងចាក់ស្ករសចូលចាក់គោឲ្យបានសពល្អដូចគ្នាហើយចាក់អំពិលចូលពង្គំមណ្ណរបស់យើងគោបានសពល្អហើយយើងចាក់มะ सा 우ป๊อดចូលតែម្ដងហើយគោវាសពភ្លេចគ្នាទៅ បន្តមកយើងចាក់ទឹកដោះគោចូលចា៎ហើយគោឲ្យរលាយល្អបន្ទាប់មកទៀតយើងធ្វើការបើកភ្លើងឲ្យដាក់ខ្ទះទៅហើយដាក់បើយើងចូលទៅបន្ទាប់មកនឹងខ្ញុំចាក់ទឹកពងមាន់ដែលគោបាញ់មាញ់ហ្នឹងគោរហូតបងប្អូនកុំឆ្ប់វាប្រុសខ្លាច់ខ្លោចណាចា៎ពេលយើងគោបានបន្តិចមួយសៅរបស់យើងក៏ឡើងក៏បែបនេះណាចា៎គោរហូតដល់មួយសៅយើងឆ្អិនទៅ ចាឃើញតើកកលេងជាប់នឹងវេចហើយគឺយើងស្អិតហើយបងប្អូនចាលើកបានហើយចាបន្ទាប់មកຕົកឲ្យត្រជាបន្តិចហើយនឹងខ្ញុំយកមកលុញជាដុំតូចៗបែបនេះបងប្អូនចង់លុញប៉ុណ្ណាក៏បានដែរហើយបន្ទាប់មកទៀតយើងធ្វើការលាយម្សៅនឹងខ្ញុំមានម្សៅរូបស្បៃនោះចំនួន400ក្រាមទឹកដៅអូនអូនចំនួន210មីលីលីតមេននំប៉័ងចំនួន4ក្រាមស្ករស5ក្រាម រំងឆាមួយស្លាបព្រាបាយនិង baking powder ចំនួន5 g បន្ទាប់មកទៀតខ្ញុំយកស្ករនោះចាក់ចោលក្នុងទឹកដៅជាមួយនឹងម្សៅនំប៉័ងហើយកោឲ្យសពហើយនឹងខ្ញុំຕົកចំនួន5នាទីសិនដើម្បីឲ្យម្សៅរបស់យើងនោះឡើងបានល្អយើងត្រូវយកថងឬក៏ហ្វីមនឹងរុំឲ្យជិតទៅណាចាហើយយើងຕົក5នាទីសិនបន្ទាប់មកយើងមកលាយម្សៅវិញម្ដងនឹងខ្ញុំដាក់ម្សៅនំប៉ াউ ក្នុងចានធំមួយទៅហើយយើងចាក់ បិ iking powder ចូលហើយគោវាឲ្យសាប់ល្អបន្ទាប់មកនឹងខ្ញុំចាក់ប្រេងឆាចូលចំនួន1ស្លាបព្រាបាយហើយគោឲ្យសាប់ដូចគ្នាចា៎ឥឡូវបន្ទាប់ពី5នាទីក្រោយមកនឹងខ្ញុំយកមេនំប៉ាំងនឹងគឺថាឡើងល្អមែនតើយើងយកមកចាក់ក្នុងម្សៅទាំងអស់ចូលតែម្ដងចា៎ហើយយើងគោច្របល់ឲ្យសាប់ហើយយើងច្របាច់ម្សៅនោះរហូតដល់តែម្សៅឡើងស្អិតជាប់ដៃយើងហ៎ បើសិនជាបងប្អូនលាយมะ साউ ទៅរៀងស្ទើឬក៏ខ្វាស់ឬក៏លឹះបងប្អូនអាចថែមបន្តិចបន្តួចបានណាដូចជាมะ साউ ឲ្យជាដើមឬក៏ទឹកណាយើងញីมะ साউ នេះរហូតដល់มะ साউ លែងស្អិតជាប់ដៃណាបងប្អូនអើយគ្នាចាបន្ទាប់ពីយើងញីมะ साউ យើងបានចំនួន10នាទីហើយយើងធ្វើការផ្អាប់มะ साউ នោះទុកចំនួនមួយម៉ោងចានេះខ្ញុំបានរោយมะ साউ បន្តិចបន្តួចដែរដើម្បីកុំឲ្យស្អិតជាប់ណា នឹងខ្ញុំក្របជាមួយនឹងຟິມឲ្យជិតដើម្បីឲ្យម្សៅយើងនឹងឡើងបានល្អចាឃើញថាម្សៅរបស់នឹងខ្ញុំបានឡើងល្អហើយបន្ទាប់មកនឹងខ្ញុំយកច្រွញមួយឲ្យនឹងខ្ញុំយកម្សៅរោយពីលើច្រွញបន្តិចហើយយើងញីចំនួន10នាទីបន្តផែមទៀតដើម្បីឲ្យចាញ់ខ្យល់អស់ចាហើយញីរហូតដល់ម្សៅយើងសាច់ម៉ត់ចូលគ្នាល្អបែបហ្នឹងបងប្អូនបន្ទាប់មកទៀតនឹងខ្ញុំធ្វើការកាត់ម្សៅនោះជាពីរ ដើម្បីយើងស្រួលយកទៅសង្កត់ចា៎ហើយបងប្អូនក្របមសៅមួយកំណាត់ទៀតនោះក្របឲ្យចិត្តដើម្បីកុំឲ្យវាស្ងូតមសៅហើយនឹងខ្ញុំកាត់ជាដុំតូចៗបែបនេះហើយនឹងខ្ញុំធ្វើការញីមសៅដុំតូចៗនោះម្ដងទៀតដើម្បីឲ្យចេញខ ճ ល់អស់ចា៎ហើយចាំយើងរមួលវាធ្វើជាដុំៗរហូតដល់អស់មសៅទៅចាំយើងយកមសៅនោះមកក ធ្វើឲ្យសម្បាតទៅតាមបងប្អូនចូលចិត្តមកសើស្ដាងឬក៏ក្រាស់បងប្អូនធ្វើតាមនឹងណាចានឹងខ្ញុំធ្វើមកសើរឿងលមមដែរបងប្អូនយើងបានលុញមកសើនោះស្ដាងល្អហើយយើងយកសណូលមកដាក់តែម្ដងចាគឺនឹងខ្ញុំធ្វើបែបនេះឯងបងប្អូនងាយងាយមែនតើនៅក្នុងការធ្វើអបិបាកទេនំប៉ាវសណូលផ្អែមនេះណាចាបងប្អូនដែលមិនតន់ចេះក៏អាចធ្វើបានដែរ បងប្អូនពេញចិត្តនៅវីដេអូមួយនេះសូមបងប្អូនជួយ like page follow page ឲ្យនឹងខ្ញុំម្នាក់មួយផងម្សៅនេះគឺយើងនិយាយរំទៅបងប្អូនចង់ធ្វើយ៉ាងម៉េចក៏បានដែរឲ្យតែបាត់កូតចិត្តណាគំឲ្យមានប្រ ਹਾ ងចា៎ហើយបន្តមកនឹងខ្ញុំយកធ្វើបែបនេះដើម្បីឲ្យចេញជារឿងមូលបន្តិចពេលយើងធ្វើឲ្យមូលរុចហើយយើងក៏យកกระដាសដុតนំហ្នឹងមកដាក់ពីក្រៅទៅហើយយើង យកដាក់ចំហើយយើងត្រូវដាំទឹកឲ្យពុះសិនណាបងប្អូនចាំយើងលើកนมរបស់យើងដាក់ចំហើយចាំឥឡូវនឹងខ្ញុំចំហើយนมចំនួន15នាទីរួចរលហើយគឺឆ្អិនល្អតែម្ដងបើนมបងប្អូនធ្វើរៀងធំធំណាបងប្អូនចំហើយ15នាទីហើយហើយទុក5នាទីទៀតហើយបិទភ្លើងណាគឺឆ្អិនល្អតែម្ដងហើយសាច់นมវិញគឺទន់ល្មើយ ចា៎ឡូវនំរបស់នាងខ្ញុំរួចរាល់ហើយនាងខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា